បើនិយាយពីពេលវេលាវិញបងប្អូនហើយនិយាយថាពីថ្ងៃលឿននោះលឿនមែនតើថ្ងៃមួយថ្ងៃនេះចាល្ងាចយប់ល្ងាចយប់ចាព្រឹកយប់ព្រឹកយប់ចេះតែរំកិលទៅមុខជារៀងរាល់ថ្ងៃចាពីឈានពីមួយថ្ងៃទៅមួយថ្ងៃឈានពីមួយថ្ងៃទៅមួយថ្ងៃយប់ថ្ងៃយប់ថ្ងៃចេះតែរំកិលទៅមុខជានិច្ចចំណែកឯយើងគ្រប់គ្រប់គ្នាឯនេះវិញចាម្នាក់ម្នាក់អូយរវល់ពីរឿងរកស៊ីចំនួនជួញដូរតាមក្រុមគ្រួសារនីមួយនីមួយ ក៏ដើម្បីតែជីវភាពប្រចាំថ្ងៃនិងចិញ្ចឹមជីវិតរបស់មនុស្សយើងម្នាក់ម្នាក់អញ្ចឹងទៅបាននិយាយពីជីវិតរបស់មនុស្សយើងម្នាក់ម្នាក់ដែលកើតមកនៅក្នុងលោកនេះរមែងតែងតែមានទុក្ខនិងសុខចាយកមកជាប់នឹងខ្លួនជានិច្ចតាមជីវិតរៀងរៀងខ្លួនអញ្ចឹងទៅអញ្ចឹងហើយពាក្យចាស់តែងតែពោលថាមានរូបមានទុក្ខនៅពេលដែលយើងកើតមកហើយអញ្ចឹងត្រូវតែធ្វើបុណ្យដាក់ទានព្រោះតែជីវិតមនុស្សគឺអាស្រ័យកម្មនិងផលយកមកឬក៏យកទៅរៀងរៀងខ្លួន ចាសូមស្លេះរឿងនេះត្រឹមប៉ុណ្្នេះសិនចុះងាកមកចាប់អារម្មណ៍នឹងការធ្វើម្ហូបរបស់ខ្ញុំនេះវិញព្រោះអីជីវិតប្រចាំថ្ងៃរបស់ខ្ញុំនេះក៏រវល់រវល់វែកនឹងការធ្វើម្ហូបប្រចាំថ្ងៃដែរចាហើយរវល់នោះរវល់រវល់រាល់ថ្ងៃរាល់ម៉ោងគ្រប់ពេលវេលាដល់ហើយហើយថ្ងៃនេះដែរក៏ទៅផ្សារទៅអីចឹងទៅក៏ឃើញកពឹសនេះវាស្រស់ស្អាតវាមើលទៅគួរឲ្យចង់ញ៉ាំហ៎បងប្អូនព្រោះថាកពឹសនេះជាកពឹសស្រែដើរចុះដើរឡើងគិតចុះគិតឡើងអីមិនដឹងធ្វើអីទេមានតែមើលទៅកពឹសវាស្រស់ស្អាតដែរហើយមើលទៅគួរឲ្យតំណងហើយកពឹសទូចទូចស្អាតទេណាបងប្អូនមិនមែនកពឹសចិញ្ចឹមទេណាកពឹសនេះគេហៅថាកពឹសស្រែហើយក៏ឃើញលក់ហ្នឹងក៏វាស្រស់ស្អាតទៀតមានពពីមានតសក់មានសណ្ដែកគួរមានក្តាប់អំពិលអីចឹងទៅណាបងប្អូនហើយអញ្ចឹងក៏ទិញផ្សំគ្នាយកមកអឺក៏ធ្វើម្ហូបបុកកពឹសជាមួយនឹងអំពិលខ្ចីតែម្ដងទៅចាព្រោះថាខានយូរដែរអឺមិនងាយទិញកពឹសបានទេណាបងប្អូនព្រោះថាកពឹសឥឡូវហ្នឹងច្រើនតែកពឹសចិញ្ចឹមចានៅពេលដែលឃើញអញ្ចឹងទៅក៏ទិញយកមកតែម្ដងហើយក៏ធ្វើបុកកពឹសអំពិលខ្ចីចាពេលដែលត្រឡប់មកដល់ផ្ទះវិញហ្នឹងក៏រស់រាន់ដាក់មកបន្លែដាក់អីចុះទៅក៏ដាំបាយដាំទឹកចារៀបចំចិត្តបន្លែដែលយើងត្រូវធ្វើម្ហូបនឹងឲ្យស្អាតចឹងទៅចាហើយយកវាទៅលាងទឹកលាងអីឲ្យវាស្រស់ស្អាតមួយមុខមួយមុខចឹងមើលមើលថាឲ្យវាលែងមានដីមានអីជាប់នៅក្នុងបន្លែផងយើងចឹងណាបងប្អូនព្រោះអីអាបន្លែនេះបើយើងមិនមើលវាឲ្យច្បាស់លាស់ទេបងប្អូនវាមានតកៅមានអីមួយមួយនៅក្នុងបន្លែនោះចាឯងហើយបុកកពឹសផងខ្ញុំនេះខ្ញុំដាក់មកអមចាដាក់មកអមដាក់អីចឹងទៅហើយមកអមហ្នឹងយើងសុំគេមកវាមិនបាច់ចាំទិញក៏បានដែរព្រោះអីអឺយើងសុំគេតែមួយសឡហ្នឹងគេឲ្យបាត់ហើយបងប្អូនបាច់ចាំទិញទេវាចំណេញកន្លែងហ្នឹងដែរចាហើយបើចំពោះការដែលយើងសុំគេហ្នឹងបងប្អូនមិនចេះតែសុំសុំទេណាកន្លែងខ្លះគេឲ្យយើងទេព្រោះថាគេគេថាគេលក់ថ្លៃគេលក់ថ្លៃយើងទៅគេឲ្យយើងទេគេសុខចិត្តឲ្យយើងទិញ500អីចឹងទៅប៉ុន្តែខ្ញុំអត់ទេខ្ញុំទិញនៅកន្លែងណាដែលគេបោះដុំបោះអីចឹងណាខ្ញុំអត់ទិញកន្លែងរីរីទេព្រោះអីវាពេលខ្លះយើងសុំគេអត់បានអញ្ចឹងខ្ញុំចូលចិត្តទិញតែកន្លែងបោះដុំឯងចាហើយពេលដែលខ្ញុំលាងកពឹសហ្នឹងក៏អញ្ចឹងដែរបងប្អូនខ្ញុំលាងលើកទី1ខ្ញុំលាងទឹកធម្មតាអញ្ចឹងណាបងប្អូនចាហើយនៅពេលដែលលាងទឹកឲ្យវាស្រស់ស្អាតបាត់ដីបាត់អាសម្រាមបាត់អីយើងរើសកតិចកទីហ្នឹងចោលឲ្យអស់ស្អាតអញ្ចឹងទៅចាយើងយកមកវិញហ្នឹងយើងមានម្ទេសមានអីយើងលាងឲ្យស្អាតស្អាតដាក់រួមជាមួយគ្នាអញ្ចឹងមកយើងត្រូវធ្វើអីខ្លះយើងដាក់ម្ទេសដាក់ខ្ទឹមសខ្ទឹមក្រហមអីដូចខ្ញុំអញ្ចឹងក៏បានដែរឬក៏បងប្អូនចូលចិត្តដាក់អីយើងដាក់អញ្ចឹងទៅចាហើយចាខ្ញុំក៏រៀបចំរៀបអីមកហើយកពឹសផងខ្ញុំហ្នឹងបងប្អូនខ្ញុំលាងពីរទឹកណាលាងទឹកដំបូងយើងនឹងទៅលាងចោលស្អាតហើយចាបន្ទាប់មកខ្ញុំក៏រៀបចំបន្លែចំអីចឹងហើយចិត្តវាដែលត្រូវបុកហ្នឹងយើងត្រៀមទុកឲ្យហើយព្រោះអីបុកកពឹសហ្នឹងបងប្អូនខ្ញុំមានដាក់ម្ទេសម្ទេសហ្នឹងខ្ញុំដាក់រៀងច្រើនគ្រាប់ដែរហ្នឹងបងប្អូននេះមើលមកហិលដែរហ្នឹងដាក់ឡើងទៅថាអាចចេញទឹកភ្នែកអីដែរនៅពេលដែលយើងញ៉ាំទៅបងប្អូនចានិយាយទៅគ្រាន់តែថាអឺអ្នកខ្លះគេញ៉ាំម្ទេសច្រើនជាងខ្ញុំទៀតប៉ុន្តែខ្ញុំញ៉ាំតែប៉ុណ្នេះខ្ញុំថាខ្ញុំច្រើនទេសម្រាប់ខ្ញុំចាខ្ញុំមានម្ទេសមាន7ក្តាប់7ចាក្តាប់7ក្តាប់អីនេះយើងយកអាក្តាប់ណារៀងស្ដៅស្ដៅវានៅខ្ចីខ្ចីអញ្ចឹងណាបងប្អូនអូអាហ្នឹងបុកទៅឆ្ងាញ់មែនតើយើងកុំដាក់អាក្តាប់7ណារៀងចាស់ចាស់យើងយកក្តាប់7ខ្ចីខ្ចីអាហ្នឹងរៀងស្ដៅស្ដៅអាខ្ចីខ្ចីហ្នឹងណាអាហ្នឹងឯងសម្រាប់តែយើងបុកកពឹសឬក៏យើងធ្វើភ្លាកពឹសអីចឹងទៅចាហើយខ្ញុំនេះខ្ញុំបុកខ្ញុំអត់ធ្វើភ្លាទេបើភ្លាក៏ធ្វើដូចតែគ្នាចឹងដែរប៉ុន្តែយើងគ្រាន់តែថាយើងអត់បុកកពឹសហ្នឹងចាហើយកពឹសផងខ្ញុំហ្នឹងខ្ញុំក៏និយាយនិយាយទៅភ្លេចអារឿងយកកពឹសហ្នឹងយកមកដាក់ទឹកម្សាទៀតហើយខ្ញុំត្រាំក្រូចឆ្មាណាបងប្អូនចាបើសិនជាយើងអត់មានក្រូចឆ្មាទេយើងអាចមាន baking soda ចា baking soda ហ្នឹងក៏យើងអាចដាក់ត្រាំកពឹសហ្នឹងបានដែរដើម្បីអី យើងយកអាអាដើម្បីកុំឲ្យវាមានក្លិនណាចាក្លិនឆ្អាបផនកពឹសហ្នឹងយើងកាត់ក្លិនវាចោលបើសិនជាបងប្អូនអត់បានត្រាំទឹកក្រូចឆ្មាមួយសន្ទុះទេនៅពេលដែលយើងបុកទៅគឺយើងធំក្លិនឆ្អាបឆ្អាបកពឹសហ្នឹងឯងនិយាយទៅបងប្អូនហើយខ្ញុំមកពីមុនណាខ្ញុំអត់ដឹងថាហេតុអីបានជានៅពេលដែលគេបុកកពឹសគេអត់មានក្លិនឆ្អាបក្លិនអីហើយខ្ញុំវាអត់ដែលដឹងនិយាយមែនខ្ញុំអត់ដែលដឹងមែនខ្ញុំតែតែដឹងឥឡូវឥឡូវហ្នឹងទេហើយបើការបុកកពឹសផងខ្ញុំហ្នឹងក៏មិនសូវជាញ៉ាំញឹកញាប់ដែរតោះតែថាមើលឃើញកពឹសស្រែហ្នឹងមើលទៅថាអូតំណងល្អិតល្អិតអីចឹងទៅមើលទៅថាតំណងគួរឲ្យចង់ទិញញ៉ាំបានខ្ញុំទិញតែមិនអញ្ចឹងខ្ញុំអត់ទិញទេ នឹងឯងព្រោះអីកពឹសនៅពេលដែលយើងទិញយកអាធំធំមកភាគច្រើនគឺកពឹសចិញ្ចឹមឯងបងប្អូនអញ្ចឹងអាកពឹសល្អិតល្អិតនេះអឺភាគច្រើនគឺកពឹសស្រែហើយកពឹសស្រែហ្នឹងយើងមើលអ្នកលក់ទៀតណាបងប្អូនចាអ្នកលក់ខ្លះគាត់អឺយូរយូរគាត់មកលក់ម្ដងអាហ្នឹងអាហ្នឹងគាត់យកកពឹសស្រែមកលក់ឯងព្រោះថាគាត់រកបានណាចាហ្នឹងហើយហើយបើសិនជាគេអ្នកលក់ប្រចាំថ្ងៃប្រចាំអាជីពផនគេជារៀងរាល់ថ្ងៃហ្នឹងគេមានកពឹសធំកពឹសទូចហ្នឹងភាគច្រើនគឺកពឹសចិញ្ចឹម ចាបើសិនជាដូចជាខ្ញុំនៅនេះវិញបងប្អូនមិនមែននៅភ្នំពេញទេបើនៅភ្នំពេញគេកពឹសជាប្រចាំហើយគេមានស្រែគេមានអឺចិញ្ចឹមផនគេព្រោះថាពេលខ្លះទៅគេយកទៅលក់ដល់នោះវាមានច្រើនវាមានច្រើនម៉ូតច្រើនម៉ាកអញ្ចឹងណាតែបើយើងនៅតាមខេត្តតាមស្រុកតាមភូមិវិញភាគច្រើនកពឹសចិញ្ចឹមកពឹសស្រែវាយូរយូរមានម្ដងទេតែបើកពឹសចិញ្ចឹមវាមានជាប្រចាំនៅតាមផ្សារតាមអីដែលគេលក់ប្រចាំថ្ងៃហ្នឹងណា ចាពុកម៉ែបងប្អូននិយាយចំទៅនៅក្នុងប្រទេសខ្មែរយើងឥឡូវហ្នឹងភាគច្រើនគឺចិញ្ចឹមចាស្អីក៏ចិញ្ចឹមស្អីក៏ចិញ្ចឹមដែរមិនថាកពឹសមិនថាត្រីមិនថាអង្កែបមិនថាអីស្អីគេត្រីកភ្លាញត្រីស្អីក៏ចិញ្ចឹមដែរឥឡូវនេះត្រីចវាត្រីអីក៏ចិញ្ចឹមដែរចាតម្រាំតបានអាស្រែស្រែមកម្ដងម្ដងនេះនិយាយថាពីយូរតម្រាំតបានណាតខែទឹកឡើងខែអីទៀតណាចាបើសិនជាខែយើងធម្មតាគឺអត់មានទេអត់មានរបស់ស្រែស្រែទេតម្រាំតបាននឹងតតតំបន់នឹងមានគេហៅថាមានបឹងមានអីតាមវាលស្រែតាមអីដែលគេទុកចោលទុកអីមានទឹកមានអីនោះបើសិនជាមិនមានទឹកទេគឺថាអត់មានទេរបស់ស្រែស្រែនោះភាគច្រើនគឺតែចិញ្ចឹមនៅឯងដែលយកមកលក់នៅតាមផ្សាររាល់ថ្ងៃណា ឥឡូវនេះក៏មកចាប់មើលបាយមើលអីដែលដាំហើយហ្នឹងឥឡូវបាយក៏បានឆ្អិនរួចរាល់ហើយចាបាយឆ្អិនហើយក៏លើកបាយហ្នឹងដាក់ទុកម្ដុំទៅក៏ចាប់ផ្ដើមយកត្បាល់យកអុយមកអឺដាក់កំពិលដាក់អីចាប់ផ្ដើមបុកចារៀបចំបុកកពឹសហ្នឹងតែម្ដងចាជាដំបូងហ្នឹងខ្ញុំក៏ចាប់ផ្ដើមដាក់អំពិលដាក់ខ្ទឹមសខ្ទឹមក្រហមហ្នឹងចាបុកបញ្ចូលគ្នាទៅតែខ្ញុំដាក់ម្ដងមួយមុខម្ដងមួយមុខបុកម្ដងមួយមុខម្ដងមួយមុខដើម្បីឲ្យវាម៉ត់ឬក៏យើងយកជាលបាយប៉ុណ្ណាដែលយើងត្រូវការអញ្ចឹងណាពុកម៉ែបងប្អូនចានិយាយចាំទៅការបុកកពឹសនេះបើសិនជាយើងបុកឲ្យវាម៉ត់ពេកក៏អត់អត់ឆ្ងាញ់ដែរហើយក៏វាមើលទៅមិនតំណងណាតែមិនតំណងអត់គួរឲ្យឃ្លានតែម្ដងចាហើយខ្ញុំក៏ដាក់ម្ទេសដាក់អីចូលចាម្ទេសហ្នឹងខ្ញុំដាក់ប្រហែលជា10គ្រាប់ទេពុកម៉ែបងប្អូនព្រោះថាម្ទេសឥឡូវវាច្រើនតែម្ទេសហិលហ្មងហិលហើយកាហាយទៀតមិនមែនម្ទេសនេះណាតែបើបានម្ទេសអាចសัตว์ដូចខ្ញុំចេះអាហ្នឹងវារៀងហិលល្មមល្មមឯងព្រោះថាម្ទេសអាចសัตว์អត់សូវហិលហ្មងទេតែឥឡូវគេចេញអាម្ទេសក្រហមគេវែងវែងផ្លែឡើងវែងវែងបងពុកម៉ែបងប្អូនដែរឃើញអត់ផ្លែវែងវែងហើយរៀងធំធំក្រហមក្រហមកឡោតកឡោតហ្នឹងណាអាហ្នឹងមិនមែនម្ទេសយើងទេចាហើយហិលកាហាយអាក្រក់មែនតែនឥឡូវហើយខ្ញុំនេះអ្នកមេម្ទេសដែរពុកម៉ែបងប្អូនចាស្រាប់តែឥឡូវហ្នឹងមកចាញ់ម្ទេសហ្នឹងណាខ្ញុំចាញ់ម្ទេសហ្នឹងតែម្ដងចាពេលដែលយើងបុកសពគ្រប់ហើយយើងលាយគ្រឿងលាយអីនៅក្នុងនឹងឲ្យហើយចឹងទៅយើងដាក់តាមរសជាតិទៅតាមចំណង់ចំណូលចិត្តរបស់យើងម្នាក់ម្នាក់ចឹងទៅចាណាចង់ផ្អែមផ្អែមទៅអ្នកណាចង់សាបសាបអ្នកណាចង់ហឹរប្រៃអីចឹងដាក់តាមចំណង់ចំណូលចិត្តពុកម៉ែបងប្អូនទៅចាហើយបន្ទាប់មកយើងក៏បានដាក់កពឹសដាក់អីចូលមកដាក់កពឹសដាក់អីចូលបុកល្មមៗបានហើយកុំឲ្យបែកកពឹសនឹងខ្លាំងពេកនិយាយរួមទៅកពឹសពុកម៉ែបងប្អូនយើងកុំបុកវាឲ្យបែកពេកតែពេលបែកពេកវាអត់តំណងឆ្ងាញ់ទេហើយនៅពេលដែលយើងបុករៀងញុំញុំតិចតិចរៀងស្រាលស្រាលដៃយើងមើលទៅកពឹសនឹងលាយជាមួយគ្រឿងក្រៅរួយហើយហើយយើងដាក់ម្អមដាក់អីលុំជាមួយគ្នាហើយយើងដួសយកមកដាក់ចានយើងរោយម្ទេសរោយអីពីលើចឹងមកមើលទៅគួរឲ្យតំណងគួរឲ្យឃ្លានតែម្ដងចាហើយមើលទៅបន្លែហ្នឹងក៏មើលទៅនិយាយទៅគួរឲ្យឃ្លានចង់ញ៉ាំតែម្ដងភ្លាមភ្លាមតែម្ដងតិចនៅពេលដែលឃើញបាយក្តាំងដែលខ្ញុំដួសឡើងមកនេះទៅពុកម៉ែបងប្អូនថាខ្ញុំដួសបាយកកបាយអីណាតាមែនទេពុកម៉ែបងប្អូនតាមពិតបាយនេះខ្ញុំដាំយកឲ្យក្តាំងដោយសារខ្ញុំអត់ប្រើឆ្នាំងភ្លើងទេចាខ្ញុំប្រើតែចង្ក្រានហ្គាសដល់ពេលចឹងទៅខ្ញុំចង់បានបាយក្តាំងគឺក្តាំងហើយខ្ញុំនឹងវាចូលចិត្តបាយក្តាំងទៀតណាពុកម៉ែបងប្អូនចឹងបានខ្ញុំដួសបាយក្តាំងនឹងយកឡើងឲ្យពុកម៉ែបងប្អូនឃើញចឹងណាចាហើយវីដេអូរបស់ខ្ញុំ ក៏ដល់ទីបញ្ចប់ហើយដែរខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនសូមកុំភ្លេចជួយ like និងជួយចុច Subscribe វីដេអូរបស់ខ្ញុំចាអរគុណច្រើននិងជម្រាបលា។